មើលចាបងអូផាយើអូធំមកផាយើឆ្លាមនឹងអីគេវើលសាបាឡែនមកបាឡែនអូធំមកអូផាយើជាង1000គីឡូណាមកតោនធំមកបងអូនេះតោងតោងបងគេនឹងទូទួក៏រកសលឹមមកហូរដែរឃើញណាអានេះបាឡែនហ្នឹងបាឡែនទៅព្រៃឆ្លាមឆ្លាមអូមកយកបងឯងថតតិចកាច់ទៀតចាំទៅថតក្បាលក្បាលយ៉ាងបន្ទុកក្បាល